ឲ្យខាត់អញ្ចឹងស្បែកសឬអត់ហ្នឹងបានជាខំឲ្យខំម៉េះធំក្លិនដូចអក្រក់ដល់ហ្នឹងនេះមិនសទេតែចេះតែខាត់ខាត់ទៅធ្វើម៉េចបើស្បែកគ្នាឡើងខ្មៅហើយស្រអាប់ទៀតមើលទៅស្បែកឯងស្អាតដល់ហើយមានរបស់ល្អអីប្រើប្រាប់គ្នាផងបានទេចាគឺគ្នាប្រើម្សៅម៉ាសាអេរីខលងាយស្រួលប្រើមិនមានក្លិនឆួលធ្វើឲ្យស្បែករបស់យើងសម៉ត់រលោងហើយមិនប៉ះពាល់ដល់សុខភាពស្បែកយើងទៀតផងនេះណែគ្នាយកមកឲ្យឯងដែរតានេះអូហូអញ្ចឹងតាបាត់ជាស្បែកឯងស្រស់ស្អាតយ៉ាងនេះគ្នានឹងប្ដូរមកប្រើអេរីខលដែរហើយម៉ាសាម៉ាសាម៉ាអេរ៉ូខលជាម្សៅម៉ាសាបដូរពណ៌ស្បែកអេសរម៉ត់រលោងនិងមិនមានក្លិនឆួលមិនប៉ះពាល់ដល់សុខភាពស្បែកម្សៅម៉ាសាម៉ាអេរ៉ូខលមាន3ជម្រើសសម្រាប់ជ្រើសរើសម្សៅម៉ាសាម៉ាអេរ៉ូខលមាននិមិត្តសញ្ញា GK ជាសម្គាល់មានលក់នៅលើទីផ្សារនៅក្នុងប្រទេសកម្ពុជាលុយជាទ្រព្យក្រៅខ្លួនទេតែអ្វីដែលនៅក្នុងខ្លួនយើងរហូតគឺភាពត្រឹមត្រូវរបស់យើងនេះជាទស្សនៈពី Cool FM ព្រះមានច្រើនណាស់មីមេ
ដល់ពេលដែលត្រូវផ្ទុះបែកហើយសួរដល់ប្រិយមិត្តដែលកំពុងបាទស្ដាប់នៅក្នុងស្ថានីយ៍វិទ្យុ Cool FM 100.7 ជាទីគោរពនឹងរដ្ឋបានបាទហើយក៏សូមជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលកំពុងតែតាមដានក៏ដូចជាទស្សនានៅតាមទំព័រ Facebook របស់ស្ថានីយ៍វិទ្យុ Cool ផងដែរដែលយើងកំពុងតែធ្វើការផ្សាយក៏ដូចជា Live ផ្ទាល់បាទតាមរយៈទំព័រ Facebook របស់ Cool FM ផងដែរបាទហើយវិលត្រឡប់មកជួបផ្សាយជាថ្មីជាមួយនឹងកម្មវិធីជីវិតនិងសុខភាពផ្លូវចិត្តបាទដោយកម្មវិធីយើងតែងតែធ្វើការផ្សាយជារៀងរាល់ថ្ងៃនឹងថ្ងៃសៅរ៍និងថ្ងៃអាទិត្យបាទចាប់ពីវេលាម៉ោង4ដល់ម៉ោង5រសៀលបាទហើយជារៀងរាល់សប្តាហ៍កម្មវិធីយើងក៏តែងតែអញ្ជើញវាគ្មិនអំពីស្ថាប័នក៏ដូចជានិស្សិតផ្សេងៗដែលចូលរួមនៅក្នុងកម្មវិធីយើងក្នុងការបកស្រាយទៅលើប្រធានបទពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពផ្លូវចិត្តក៏ដូចជាវិធីដោះស្រាយទៅលើបញ្ហាសុខភាពផ្លូវចិត្តផងដែរបាទហើយជាមួយនឹងប្រធានបទយើងថ្ងៃនេះគឺយើងនៅតែបន្តបាទជាមួយនឹងវាគ្មិនយើងគឺកញ្ញាលុនវិជការដែលគាត់នឹងធ្វើការបកស្រាយជាមួយប្រធានបទយើងផងដែរហើយសូមជម្រាបផងដែរថាប្រធានបទយើងនៅតែបន្តដដែលគឺតាក់ទងទៅនឹងការស្វែងយល់អំពីការធ្លាក់ទឹកចិត្តបាទអញ្ចឹងសម្រាប់បងប្អូនប្រិយមិត្តបើសិនជាមានចម្ងល់ឬក៏មតិចង់ចូលរួមជាមួយកម្មវិធីក៏អាចធ្វើការ comment ក៏ដូចជាលេខទូរស័ព្ទការទំនាក់ទំនងជាមួយកម្មវិធីយើងផងដែរបាទដែលយើងមានចំនួន3ខ្សែកថាខ្សែទី1 070 88 1007ខ្សែទី2 092 88 1007និងខ្សែទី3 088 898 1007បាទអញ្ចឹងសម្រាប់លេខ3ប្រព័ន្ធនេះលោកអ្នកអាចធ្វើការតំណាក់តំណងជាមួយនឹងកម្មវិធីយើងបានដោយមានជាចម្ងល់បាទឬក៏មតិចង់ចែករំលែកជាមួយនឹងកម្មវិធីក៏ដូចជាវាគ្មិនកិត្តិយសយើងអាចធ្វើការត
ំនាក់ទំនងមកបាទនៅវគ្គទី2យើងនឹងចាប់ដើមបើកទទួលនឹងកម្មប្រធានបទបាទហើយយើងត្រឡប់មកចូលកម្មវិធីយើងវិញបាទសូមជំរាបសួរបងម្ដងទៀតបាទដោយសារថ្ងៃនេះកម្មវិធីយើងក៏សប្បាយរីករាយមកដែរដែលបានបងវត្តមានចូលរួមនៅបកស្រាយប្រធានបទយើងនៅថ្ងៃទី2នេះបន្តទៀតបាទគឺថាថ្ងៃកាលពីម្សិលមិញបងស្រីបានបកស្រាយយ៉ាងច្រើនក៏ដូចជាក្បោះក្បាយល្អមែនទែនតាក់ទងទៅនឹងប្រធានបទយើងដែលនិយាយអំពីស្វ័យយល់អំពីអ្នកទឹកចិត្តបាទអញ្ចឹងតាក់ទងទៅនឹងប្រធានបទនេះខ្ញុំបាទអត់ឲ្យពេលយូរទេគឺទុកឲ្យឱកាសបងក្នុងការបកស្រាយបាទក៏ដូចជាបង្ហាញអំពីអ្វីដែលយើងបានពិភាក្សាកម្មពីម្សិលមិញយើងអាចថារំលឹកឡើងវិញអំពីចំណុចមួយចំនួនក៏ដូចជារោគសញ្ញាក៏ដូចជាការកើតមានចំពោះបុគ្គលណាបាទហើយតើតើបញ្ហាធ្លាក់ទឹកចិត្តហ្នឹងវាមានផលប៉ះពាល់យ៉ាងណានោះអញ្ចឹងសូមបងធ្វើការបកស្រាយតែម្ដងមកសុំជឿញបាទអរគុណច្រើនអូនបាទចា៎អញ្ចឹងដំបងជាបឋមជំរាបសួរពិធីក5ជំរាបសួរពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ដែលបានចូលស្ដាប់នៅក្នុងវិទ្យុ 100.7 FM ថ្ងៃនេះនាងខ្ញុំមានកិត្តិយសជាថ្មីម្ដងទៀតចាដោយលោកពិធីករគាត់បានជំរាបឈ្មោះខ្ញុំហើយខ្ញុំឈ្មោះលុនវិជ្ជការដោយសារពីម្សិលមិញហ្នឹងយើងនិយាយតាក់ទងជាមួយនឹងការធ្លាក់ទឹកចិត្តដល់ពេលយើងបន្ថែមរៀនបទយើងគឺការស្វែងយល់ពីការធ្លាក់ទឹកចិត្តបាទដល់ទៅស្វែងយល់បណ្ដឹងបាទអញ្ចឹងថ្ងៃនេះនៅវេលានេះយើងក៏ធ្វើការរំលឹកឡើងវិញពីម្សិលមិញថាយើងបាននិយាយគ្នាទៅកាន់ចំណុចណាខ្លះអញ្ចឹងនៅក្នុងកម្មវិធីម្សិលមិញនេះយើងបានចែករំលែកតទៅជាមួយនឹងអ្វីទៅដែលហៅថាការធ្លាក់ទឹកចិត្តអញ្ចឹងការធ្លាក់ទឹកចិត្តគឺចង់សំដៅទៅកាន់បុគ្គលមួយចំនួនមិនមែនទាំងអស់ថាសិតធ្លាក់ទឹកចិត្តទេណាចាអញ្ចឹងបុគ្គលមួយចំនួនដែលអាចមានលទ្ធភាពនៃការកើតមាននៃការធ្លាក់ទឹកចិត្តគាត់អាចនឹងមានអារម្មណ៍សោកសៅគាត់មិនសប្បាយចិត្តគាត់នឹងអាចគេងមិនលក់ឬក៏គាត់មានការគិតអវិជ្ជមាននឹងអីគឺគាត់កើតនៅសញ្ញាទាំងអស់នេះគឺជាប្រចាំអញ្ចឹងការកើតនៅបញ្ហានៃការធ្លាក់ទឹកចិត្តនេះវាមានរយៈកាលរបស់វាដើម្បីយើងជាការចំណាត់ចែងចូលជារោគវិនិច្ឆ័យព្រោះយើងត្រូវសម្លឹងមើលទៅកាន់រោគសញ្ញាដើម្បីបន្តទៅកាន់ការវិនិច្ឆ័យថាតើគាត់ពិតជាបាក់ទឹកចិត្តមែនឬយ៉ាងណាអញ្ចឹងយើងអាចសង្កេតមើលទៅលើការគិតនិងអារម្មណ៍ក៏ដូចជាអាកប្បកិរិយារបស់គាត់ដែលសម្ដែងចេញផ្លែកផ្លែកខុសពីធម្មតាចាមួយវិញទៀតយើងក៏បាននិយាយថាហេតុអីមូលហេតុអីដែលបណ្ដាលឲ្យគាត់មានការធ្លាក់ទឹកចិត្តអញ្ចឹងខ្ញុំបានបកស្រាយការពីម្សិលមិញដូចគ្នាថាការធ្លាក់ទឹកចិត្តវាអាចមកពីបញ្ហាមួយចំនួនដូចជាការបាត់បង់មនុស្សជាទីស្រឡាញ់ចា៎ការដែលយើងមានការផ្លាស់ប្ដូរការងារឬក៏ការដែលមនុស្សដែលយើងស្រឡាញ់នឹងគាត់ចាក់ចោលបើចាក់ចោលយើងនឹងខ្ញុំធ្លាប់និយាយនៅក្នុងកម្មវិធីនឹងការពីម្សិលមិញថាគ្រោះថ្នាក់ចរាចរណ៍មួយធ្វើឲ្យជីវិតគូស្នេហ៍មួយគូត្រូវបានទៅមួយទុកមួយអញ្ចឹងទៅគាត់ក៏មានបញ្ហាដែរគាត់ថាការដែលមានបញ្ហានោះយើងដឹងថាគាត់ចូលជាបញ្ហាអីទេចាហើយមូលហេតុមួយចំនួនទៀតវាអាចមកពីកត្តាជីវភាពឬក៏បញ្ហាផ្សេងៗដែលវាមានផ្សេងៗគ្នាទៅតាមអ្នកដែលមានបញ្ហានឹងឯងចានឹងក៏ជាមូលហេតុដែរតែគាត់ថាម្សិលមិញនេះខ្ញុំអត់បាននិយាយថាវាអត់ដាច់វាអត់មានបណ្ដាលមកពីកត្តា genetic ឬអត់ឬក៏ប្រើសារជាតិថ្នាំមួយចំនួនវាប៉ះពាល់អត់អានេះខ្ញុំអត់បានបកស្រាយការពីម្សិលមិញទេប៉ុន្តែវាបានជាចំណាត់ចែងមួយក្នុងការដែលបណ្ដាលឲ្យបុគ្គលនោះគាត់កើតនៅការធ្លាក់ទឹកចិត្តដូចគ្នាហើយយើងក៏បានសិនសិនចឹងគិតទៅដល់ចំណុចមួយដែលជាការជួយគាត់ណាយើងបាននិយាយថាតើបើសិនជាបុគ្គលនឹងគាត់
ធ្លាក់ទឹកចិត្តឲ្យតើគួរធ្វើម៉េចជួយគាត់ទៅយើងក៏និយាយតិចតិចអត់បានក្បោះក្បាយច្រើនទេក៏យើងលើកថាការដែលយើងជួយបុគ្គលទាំងអស់នោះទី1យើងសំដៅទៅលើមនុស្សជាទីស្រឡាញ់របស់យើងមនុស្សជាទីស្រឡាញ់មាននរណាមានឪពុកម្ដាយបងប្អូនសាច់ញាតិមនុស្សជាទីស្រឡាញ់នឹងឯងដែលគាត់ជួយគាំទ្របានជួយសម្មូលអារម្មណ៍ជួយលើកទឹកចិត្តយ៉ាងណាឲ្យបុគ្គលដែលគាត់មានបញ្ហានៃការធ្លាក់ទឹកចិត្តមានភាពនឹងនរប្រកដីមួយមួយរយៈកាលដែរចាហើយក៏មានវិធីសាស្ត្រដែលយើងនិយាយថាមានទៅដល់អ្នកប្រឹក្សាយោបល់ដែលគាត់អាចជួយបានដូចគ្នាដែលវាផ្ដោតទៅលើការប្រើបច្ចេកទេសមួយចំនួនចានឹងគឺជាអ្វីដែលយើងបានបកស្រាយការពីម្សិលមិញហើយនៅមានចំណុចផ្សេងៗទៀតយើងនឹងបន្តបកស្រាយនៅក្នុងថ្ងៃនេះផងដែរចាអរគុណច្រើនបាទអរគុណបងស្រីលន់វិជ្ជាដែលបានធ្វើការសង្ខេបក៏ដូចជាបកស្រាយឡើងវិញទៅលើប្រធានបទដែលយើងបាននឹងកំពុងពិភាក្សាហើយការពីម្សិលមិញផងដែរដែលយើងលើកមកទៅចែកបន្ថែមនៅថ្ងៃនេះបាទហើយសង្ឃឹមថាប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាប្រិយមិត្តដែលកំពុងទស្សនាតាមរយៈ Page Cool ក៏អាចចាប់ផ្ដើមស្វែងយល់ទាំងអស់គ្នាអំពីបញ្ហានេះព្រោះយើងឃើញថាបាទមកមានសារព័ត៌មានក៏យើងមានការចោះច្រើនរហូតដល់មានការសម្លាប់ខ្លួនក៏មានដែរសារគាត់មានបញ្ហាផ្លូវចិត្តដែលអត់មានការយកចិត្តទុកដាក់ក៏ដូចជាការពង្រីកកន្តើយអំពីអ្នកដែលគាត់មានបញ្ហាបាទហើយអ្វីដែលខ្ញុំបានចាប់អារម្មណ៍គឺត្រង់ចំណុចដែលបងស្រីបានលើកឡើងអញ្ចឹងគឺគ្រួសារបាទខ្ញុំគិតថាអ្នកមានបញ្ហាមិនថាមានបញ្ហាផ្លូវចិត្តបាទមិនថាមានបញ្ហាផ្លូវកាយទេគ្រួសារគឺជាកម្លាំងជំរុញមួយការគ្រប់គ្រងមួយដល់អ្នកដែលគាត់មានបញ្ហាបាទដូចឈឺអញ្ចឹងខ្ញុំចាត់ណាមើលអ្នកដែលគាត់លេងបណ្ដាញ Facebook បាទអញ្ចឹងនៅពេលដែលគាត់ឈឺគាត់ផុសមកបើសិនជាមានម៉ែមានប៉ាអីនៅក្បែរតែជាល្អនេះហើយជាអារម្មណ៍មួយបាទដូចគេនិយាយថា homesick ហ្នឹងណាបាទហ្នឹងហើយចា៎នេះជាអារម្មណ៍មួយដែលអ្នកជំងឺគាត់ត្រូវការអញ្ចឹងហើយត្រង់ចំណុចបញ្ហាដែលយើងលើកកំពុងតែពិភាក្សានេះគឺការធ្លាក់ទឹកចិត្តអញ្ចឹងការធ្លាក់ទឹកចិត្តគឺយើងត្រូវការគាំទ្រពិសេសគឺក្រុមគ្រួសារបងប្អូនមិត្តភ័ក្តិទាំងអស់ដែលយល់អំពីបញ្ហារបស់គាត់ជួយគាំទ្រក៏ដូចជាជួយលើកទឹកចិត្តទៅដល់ពួកគាត់ដើម្បីឲ្យបញ្ហារបស់គាត់នឹងត្រូវបានដោះស្រាយឬក៏ត្រូវបានរកសេវាណាមួយដើម្បីជួយគាំទ្រទៅលើបញ្ហាសុខភាពផ្លូវចិត្តរបស់ពួកគាត់ដែលកំពុងតែជួបប្រទះបាទអរគុណប្រិយមិត្តអ្នកស្ដាប់គណៈពីនេះដែរខ្ញុំបាទសូមពេលសម្រាប់មេតិសិនហើយយើងនឹងបន្តជួបគ្នានៅវគ្គទី2ជាបន្តសេវាកម្មពីសម្អាងការសម្រស់អប្សរាស្រីលក្ខមានបម្រើសេវាកម្មសម្អាងការតុបតែងបែបបុរាណនិងសម័យសម្លៀកបំពាក់គ្រឿងអលង្ការថ្មីថ្មីខ្ញុំនោះមានផ្ដល់ជូនតម្លៃចាប់ពី600ដុល្លារឡើងទៅផ្ដល់ជូនការម៉ាស្សាមុខជូនកូនកំឡោះខាត់ទឹកដោះគោស្ងួតជូនកូនក្រមុំមានទទួលតម្លើងខ្លោងទ្វារទទួលភ្ញៀវគ្រប់ប្រភេទប្រើផ្កាស្រស់និងផ្កាជ័រមានទទួលធ្វើម្ហូបសម្រាប់ពិធីមង្គលការពិធីជប់លៀងពិធីបុណ្យនិងកម្មវិធីផ្សេងផ្សេងមានបម្រើសេវាកម្មឆុងកាហ្វេភេសជ្ជៈសម្រាប់អាហារពេលព្រឹកនៅក្នុងពិធីមង្គលការសេវាកម្មបម្រើភេសជ្ជៈជូនអតិថិជនគ្រប់កម្មវិធីទំនាក់ទំនងលេខទូរស័ព្ទ012 83 14 88និង016 83 14 88ព្រឹត្តិការណ៍សង្គមសន្តិសុខចរាចរណ៍ដែលកើតមាននៅក្នុងប្រទេសកម្ពុជាក៏ដូចជាព័ត៌មានជុំវិញពិភពលោកនឹងលើកយកមកបង្ហាញជូនលោកអ្នកនាងជារៀងរាល់ថ្ងៃពីស្ថានីយ៍វិទ្យុ Cool FM 100.7 អេកំពុងធ្វើអីហ្នឹងឬណា
អូគឺគ្នាកំពុងតែបុកល្មៀតទុកលៀបនឹងណានីតាងាប់ហើយសម័យនឹងហើយនៅបុកល្មៀតលៀបទៀតណែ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 យកមួយនេះទៅប្រាទៅស្អីគេនឹងនីតាគឺលែល្មៀតនឹងណាមិនចាំបាច់មកអង្គុយបុកល្មៀតដូចឯងទេយូរណាស់ហើយប្រឡាក់សម្លៀកបំពាក់ទៀតលែនេះគឺល្អប្រាណាស់វាជួយការពារកម្ដៅព្រះអាទិត្យបានយ៉ាងល្អហើយមិនពិបាករកនោះទេគឺមានលក់នៅគ្រប់ទីផ្សារតែម្ដងមានច្រើនណាស់ប៉ុន្តែត្រូវចំណាំផងព្រោះលែនេះមានតែនិមិត្តសញ្ញា GK ទេបើគ្មាននិមិត្តសញ្ញា GK កុំយកឲ្យសោះប្រយ័ត្នប៉ះរបស់ខ្លាំងខ្លាយអេអេហើយអែងតាណានឹងអូមានតាណាគឺគ្នាទៅផ្សារទៅទិញលែល្មៀតនឹងណាផលិតផលលេលាមៀតផ្សំចេញពីលាមៀតសុទ្ធអាចជួយជំរះចោលនៅស្បែកខ្មៅស្រអាប់ស្បែកដែលមានស្នាមអាចរុយធ្វើឲ្យស្បែកសរលោងនិងមានសំណើមផលិតផលលេលាមៀតមានលក់នៅលើទីផ្សារនៅក្នុងប្រទេសកម្ពុជាដែលមាននិមិត្តសញ្ញា GK បញ្ជាក់ពីគុណភាពនិងរបស់សុទ្ធសូមស្វាគមន៍ប្រិយមិត្តមកក្នុងកម្មវិធីជីវិតនិងសុខភាពផ្លូវចិត្តជាបន្តដែលយើងនឹងចូលវគ្គទី2នេះយើងនឹងបន្តពិភាក្សាអំពីប្រធានបទយើងដែលនិយាយអំពីផ្សាយយល់អំពីការធ្លាក់ទឹកចិត្តបាទអញ្ចឹងវគ្គទី1យើងបានបង្ហាញក៏ដូចជាលើកអំពីគុណសម្បត្តិនៃការគ្រប់គ្រងទៅដល់បងប្អូនដែលគាត់កំពុងតែមានបញ្ហាក៏ដូចជាកំពុងតែមានបញ្ហាផ្សេងផ្សេងក៏ដូចជាគ្រួសារបាទស្នេហាក៏ដូចជាការងារក្នុងមុខរបរជីវភាពគ្រួសារជាដើមហ្នឹងដែលអាចជាមូលហេតុក៏ដូចជាដើមហេតុមួយដោយឲ្យបងប្អូនហ្នឹងជួបប្រទះនៅមានបញ្ហាបាក់ទឹកចិត្តឬក៏បញ្ហាធ្លាក់ទឹកចិត្តនេះផងដែរបាទហើយវគ្គនេះយើងនឹងបន្តពិភាក្សាហើយក៏ដូចជាឲ្យវាគ្មិនកិត្តិយសយើងនឹងជួយបង្ហាញក៏ដូចជាការបកស្រាយទៅលើចំណុចដែលអាចជួយបងប្អូនធ្វើយ៉ាងណាឲ្យបញ្ហាបងប្អូនក៏ដូចជាដែលកំពុងតែជួបប្រទះហ្នឹងអាចជួយខ្លួនឯងឬក៏អាចរកកន្លែងណាមួយដើម្បីជួយបងប្អូនដែលកំពុងតែជួបបញ្ហាតាក់ទងទៅនឹងការតាក់ទឹកចិត្តនេះផងដែរបាទអញ្ចឹងតាក់ទងទៅនឹងបញ្ហានេះផងដែរខ្ញុំបាទចង់ឲ្យបងស្រីជួយបង្ហាញក៏ដូចជាណែនាំអំពីការព្យាបាលឬក៏ដូចជាវិធីសាស្ត្រការជួយទៅលើអ្នកដែលគាត់មានបញ្ហាតាក់ទឹកចិត្តហ្នឹងតើយើងអាចមានវិធីសាស្ត្របែបណាឬក៏មានវិធីសាស្ត្រប្រមាណណាដែលយើងអាចជួយពួកគាត់ឲ្យមានភាពល្អប្រសើរឡើងវិញបាទអញ្ចឹងដល់វគ្គមួយដែលយើងនិយាយថាដល់វគ្គនៃការជួយគ្រប់គ្រងសុខភាពផ្លូវចិត្តរបស់គាត់នៃការធ្លាក់ទឹកចិត្តហ្នឹងក៏ដូចជាការព្យាបាលតែម្ដងចា៎តើតើជាមួយនឹងការព្យាបាលហ្នឹងយើងចែកជាពីរចុះដោយសារតែនៅក្នុងកម្រិតមួយចំនួនយើងអាចត្រូវប្រើថ្នាំបាទអញ្ចឹងដូចខ្ញុំធ្លាប់និយាយលេងមួយគ្នាណាថាការបាក់ទឹកចិត្តហ្នឹងវាមានម្សិលមិញយើងនិយាយថាការបាក់ទឹកចិត្តវាមានកម្រិតស្រាលហើយនឹងការពីម្សិលមិញផងដែរហ្នឹងមានលូតដល់ហាងចំណុចកដាលហើយនឹងការធ្លាក់ទឹកចិត្តកម្រិតខ្ពស់ការធ្លាក់ទឹកចិត្តមួយចំនួនត្រូវបានការព្យាបាលដោយការប្រើថ្នាំតែដោយឡែកហេតុអីខ្ញុំអត់និយាយប្រើថ្នាំដោយសារតែកម្រិតខ្ញុំមិនមែនជាអ្នកដែលផ្ដល់ថ្នាំឲ្យគេទេអញ្ចឹងខ្ញុំអាចប្រើបានគឺប្រើតែការព្យាបាលតាមបែបពុទ្ធិនិងអាកប្បកិរិយាដែលយើងហៅភាសាអង់គ្លេសពេញគឺ cognitive behavior therapy ចា៎អញ្ចឹងការព្យាបាលតាមបែបពុទ្ធិអាកប្បកិរិយានឹងគឺព្យាបាលយ៉ាងម៉េចទៅបាទយើងទៅមើលការព្យាបាលបែបពុទ្ធិពាក្យថាពុទ្ធិយើងនិយាយភាសាសាមញ្ញតកតងជាមួយនឹងគំនិតចា៎តកតងជាមួយនឹងសតិនៃអារម្មណ៍របស់គាត់អញ្ចឹងមួយទៀតយើងទៅមើលអាកប្បកិរិយារបស់គាត់វិញអាកប្បកិរិយាហ្នឹង
គឺសកម្មភាពគាត់តែម្ដងដែលយើងនិយាយថាចេះពេលដែលគាត់បានធ្លាក់ទឹកចិត្តគាត់មានលោតនៅរោគសញ្ញាមួយចំនួនដែលបញ្ចេញពីអាកប្បកិរិយារបស់គាត់គាត់ច្រើនអីអង្គុយថ្មឹងថ្មឹងគាត់កាត់ខ្លួនឯងចេញពីសង្គមមិនមែនកាត់ខ្លួនទេគាត់កាត់ផ្ដាច់កាត់ផ្ដាច់ចាកាត់ផ្ដាច់ខ្លួនចេញពីសង្គមមានន័យថាបើសិនជាគេធ្វើអីនៅម្ដុំហ្នឹងឬក៏គេលេងច្រើនអីគាត់មិនសូវទៅគាត់ចង់នៅតែឯងឯកោណាចាអញ្ចឹងយើងមើលអាហ្នឹងមើលមួយទៀតយើងមើលទៅលើផ្លូវអារម្មណ៍របស់គាត់គាត់សម្ដែងចេញជាអារម្មណ៍ចាអារម្មណ៍ភាគច្រើនតែចេញមកគឺចំទឹកមុខទឹកមុខគាត់មិនគាត់សពបសពូនយើងមើលទៅភ្នែកគាត់មិនដូចជាមើលទៅភ្នែកសៅមងហើយភ្នែកអត់ថ្លាមែនភ្នែកអត់ងុយគេណាបាទភ្នែកគាត់មើលទៅគឺវាមានកុសប្រកដីហីចាហើយនឹងគឺជាចំណុចមួយដែលគេព្យាបាលតាមបែបពុទ្ធិកម្មកិយាអញ្ចឹងការព្យាបាលដែលផ្ដោតសំខាន់គឺគេផ្ដោតទៅលើពុទ្ធិខ្លាំងជាងបាទចាហេតុអីបាននិយាយខ្ញុំនិយាយអញ្ចឹងមនុស្សណាក៏មានការគិតដែរមនុស្សគឺមានតកតងជាមួយនឹងសតិណាបាទសតិតើតើជាមួយនឹងការពិចារណាមនុស្សយើងខុសពីសត្វណាចាអញ្ចឹងយើងត្រូវព្យាបាលការគិតគាត់សិននៅពេលដែលគាត់បានធ្លាក់ទឹកចិត្តគំនិតរបស់គាត់គឺច្រើនតែអវិជ្ជមានណាគាត់យល់តែខ្លួនឯងប្រកបជាមិនល្អបាទដែលយើងនិយាយភាសាអង់គ្លេសគឺថា low self esteem ចាគឺការឲ្យតម្លៃខ្លួនឯងឬការយល់ថាខ្លួនឯងហ្នឹងវាមិនមានកម្រិតមួយខ្ពស់ទេយល់ថាខ្លួនឯងទាបមានសើមានតម្លៃមិនល្អឬក៏មិនមានតម្លៃឲ្យអ្នកដទៃគួរឲ្យចាអញ្ចឹងយល់ថាខ្លួនឯងដូចអនដែរចាអញ្ចឹងយើងទៅមើលចំណុចហ្នឹងអញ្ចឹងការព្យាបាលតាមបែបពុទ្ធិអកប្បកិយាការព្យាបាលអីទៀតយើងនឹងមានការព្យាបាលជាក្រុមដែលយើងហៅភាសាអង់គ្លេសយើងហៅថា group therapy ការព្យាបាលជាក្រុមអញ្ចឹងការព្យាបាលជាក្រុមគឺយើងមានបច្ចេកទេសរបស់គេនៅក្នុងហ្នឹងហើយក៏យើងមានការអញ្ជើញបុគ្គលទាំងអស់ឲ្យចូលរួមជាក្រុមហើយធ្វើការពិភាក្សានៅក្នុងក្រុមតែម្ដងចាហ្នឹងគេហៅថាការព្យាបាលជាក្រុមខ្ញុំអត់បានបកស្រាយឲ្យស៊ីជម្រៅជាងហ្នឹងក៏ថានេះវាជាបច្ចេកទេសមួយដែលយើងព្យាបាលដូចគ្នាចាមួយទៀតយើងក៏លើកទៅមើលការព្យាបាលដូចគ្នាប៉ុន្តែយើងព្យាបាលទៅតាមកម្មវិធីនៃសិល្បៈព្យាបាលបែបសិល្បៈហ្នឹងគឺព្យាបាលមិនទៅចាអ្នកដែលចូលចិត្តសិល្បៈគឺមានច្រើនណាស់តែខ្ញុំចូលចិត្តសិល្បៈដែរច្រៀងរាំសម្ដែងនេះនេះអញ្ចឹងការព្យាបាលបែបសិល្បៈសំដៅទៅលើការងារមួយចំនួនដែលជាសិល្បៈដូចជាបបិសាលខ្ញុំធ្វើអញ្ចឹងការព្យាបាលបែបសិល្បៈគឺយើងសំដៅទៅកាន់បុគ្គលដែលមានបញ្ហាហ្នឹងគាត់ត្រូវអាចលេងភ្លេងចាគាត់អាចគូសរូបគាត់អាចបត់កដាគាត់អាចធ្វើសកម្មភាពអ្វីមួយដែលសំដែងចេញមិនមែនជាការនិយាយទេគាត់វាជាការសំដែងចេញនៃសកម្មភាពបុគ្គលមួយចំនួនធំគាត់និយាយអត់ចេញទេគាត់មានបញ្ហាគាត់អត់និយាយអត់ចេញអញ្ចឹងបើគាត់អត់និយាយក៏យើងអត់អាចបង្ខំគាត់ឲ្យនិយាយដែរនៅក្នុងរឿងហ្នឹងអញ្ចឹងចាប់ផ្ដើមប្រើវិធីសាស្ត្រហ្នឹងដើម្បីឲ្យគាត់ធ្វើការបញ្ចេញអារម្មណ៍របស់គាត់ឬក៏បញ្ចេញអ្វីដែលមាននៅក្នុងចិត្តគំនិតរបស់គាត់ហ្នឹងតាមរយៈនៃសកម្មភាពនៃការធ្វើការព្យាបាលបែបសិល្បៈវិញបាទដូចយើងមួយគាត់ធ្លាក់ទឹកចិត្តអញ្ចឹងគាត់យល់ថាគាត់ទៅរួមរត់គាត់ទៅជៀងគាត់ទៅធ្វើអីមួយតាក់ទងមួយសិល្បៈទៅវាធ្វើគាត់មានអារម្មណ៍ស្ងប់ហើយមានអារម្មណ៍ថាធូរស្បើយអញ្ចឹងគាត់អាចធ្វើបានបាទចាអរគុណបងដែលបានធ្វើការបកស្រាយទៅលើតិចនិចក៏ដូចជាវិធីសាស្ត្រការព្យាបាលអញ្ចឹងបងបានលើកឡើងហើយថាការព្យាបាលយើងអាចនិយាយបានថាគឺមាន2ចំណុចគឺទី1តាក់ទងទៅនឹងការព្យាបាលដែលត្រូវការប្រើប្រាស់ថ្នាំបាទហើយមួយទៀតតាក់ទងទៅនឹងការព្យាបាលតាមបែបការប្រឹក្សាក៏ដូចជាមានអ្នកជំនាញអ្នកចិត្តសាស្ត្រក្នុងការជួយដោះស្រាយបងអាចជួយបន្ថែមត្រង់ចំណុចពីរនេះបានទេតើតើកម្រិតណាមួយដែលយើងគួរតែប្រើប្រាស់ថ្នាំហើយកម្រិតណាមួយដែលយើងគួរតែប្រើប្រាស់វិធីសាស្ត្រការព្យាបាលតាមបែប cognitive behavior therapy ហ្នឹង
ឬក៏តាមបែបតិចនិចបែបចិត្តសាស្ត្រអញ្ចឹងបងអាចជួយបន្ថែមត្រង់ចំណុចនេះបានទេបាទអរគុណច្រើនសំណួរនៃការប្រាប់ពីការប្រើថ្នាំអូនសួរថាបងកម្រិតណាទើបឲ្យថ្នាំកម្រិតណាយើងគួរតែឲ្យត្រឹមតែការប្រឹក្សាយោបល់ពីតិចនិចរបស់យើងតាមពុទ្ធតិចនិចមិនមានតែការព្យាបាលបែបពុទ្ធិកម្មកិរិយាអូននៅក្នុងនៅពេលបច្ចុប្បន្ននេះអ្នកចិត្តសាស្ត្រមួយចំនួនធំគាត់ក៏ស្គាល់ការព្យាបាលដែលយើងហៅកាត់ថា EMDR ចាក៏ដែលខ្ញុំអត់អាចបកស្រាយចំណុចនឹងបានព្រោះតិចនិចនឹងខ្ញុំអត់ស្ូវមានបច្ចេកទេសលឿននឹងទេខ្ញុំមានតែពុទ្ធិអកប្បកិរិយាដែលខ្ញុំអាចប្រើបានតើតើជាមួយនឹងការប្រើថ្នាំអូនខ្ញុំស្ថិតនៅក្នុងកម្រិតមួយមិនមែនជា psychiatrist ខ្ញុំអត់អាចឲ្យថ្នាំបានទេអញ្ចឹងយើងមាន level នៃការឲ្យថ្នាំដូចតែអ្នករៀនខាងផ្នែកពេទ្យអញ្ចឹងថាកម្រិតណាគួរតែឲ្យថ្នាំបានកម្រិតណាមិនគួរឲ្យថ្នាំបានអញ្ចឹងអាហ្នឹងតើតើជាមួយនឹងការឲ្យថ្នាំនោះអាហ្នឹងអាស្រ័យទៅការដែលគាត់ត្រូវទៅជួបខាងផ្នែក clinical ខាងផ្នែកឯកទេសដែលគាត់នឹងត្រូវឲ្យថ្នាំអញ្ចឹងវាមានកម្រិតអ្នកខ្លះគាត់មានកម្រិតស្រាលប៉ុន្តែគាត់នៅតែមិនសាស្ត្រស្រាលហ្នឹងស្រាលអត់ប្រើថ្នាំទេបាទចាប៉ុន្តែការប្រើថ្នាំខ្ញុំគិតថាបើសិនជាអាចលុះត្រាតែគាត់ស្ថិតនៅក្នុងកម្រិតមួយដែលធ្វើការប្រឹក្សាយោបល់ដែរប៉ុន្តែត្រូវការជំនួយ anti depression ហ្នឹងត្រូវការប្រើបាទចាខ្ញុំអត់អាចផ្ដល់ជាយោបល់មួយថាអូគាត់ស្ថិតនៅក្នុងកម្រិតស្រាលគាត់អាចប្រើថ្នាំបានឬក៏ធ្ងន់ប្រើបានទេអាហ្នឹងអាស្រ័យទៅលើការដែលគាត់ជួបប្រទះជាមួយនឹងកត្តាទាំងអស់ហ្នឹងហើយវាមានការរុញច្រានឲ្យគាត់មានភាពកាន់តែលំបាកអញ្ចឹងអ្នកដែលគាត់ឲ្យថ្នាំគាត់ធ្វើការវិភាគអីថាតើបុគ្គលនោះគួរតែឲ្យថ្នាំឬក៏ឲ្យអីវិញឲ្យយេការប្រឹក្សាឬក៏ឲ្យថ្នាំប៉ុន្តែជាទូទៅអូនការដែលឲ្យថ្នាំក៏ដោយក៏គេនៅតែប្រឹក្សាយោបល់ដែរពួកការប្រឹក្សាយោបល់ក៏ដូចជាការជូនព័ត៌មានទៅគាត់អញ្ចឹងគាត់បើយើងលើកនិយាយពីករណីមួយដែលគាត់ប្រើថ្នាំហើយគាត់មកសួរយើងវិញអ្នកគ្រូអ្នកគ្រូខ្ញុំប្រើថ្នាំច្រើនខែអញ្ចឹងខ្ញុំធូរនៅគាត់មកសួរយើងវិញថាគាត់ធូរនៅហ្នឹងនិយាយឆ្លើយមិនអញ្ចឹងវាជាចំណុចមួយដែលយើងធ្វើការតាមដាននិងធ្វើការបកស្រាយទៅលើព័ត៌មានមួយចំនួនដែលគាត់បានគិតនៅថាគាត់ប្រើថ្នាំគាត់អាចធូរចាអញ្ចឹងគាត់នឹងត្រូវបានអីគេបន្តទៀតគាត់គួរតែជប់ប្រើពេលណាអញ្ចឹងការផ្ដល់នៅព័ត៌មានត្រឡប់ទៅវិញទៅកាន់បុគ្គលដែលគាត់ប្រើថ្នាំឬក៏មិនប្រើថ្នាំទាំងអស់វាសុទ្ធសឹងតែជាការសំខាន់ទាំងអស់ដូចតែយើងឈឺអញ្ចឹងទៅពេទ្យខំទៅពេទ្យពិនិត្យថាឈឺនេះឈឺនេះចាប់ទៅពេទ្យអត់ព្រមនិយាយថាយើងឈឺអីឲ្យវាប្រកាសឲ្យតែថ្នាំមកយកអានេះទៅថ្នាក់យកថ្នាំនេះទៅញ៉ាំប្រហែលថ្ងៃប្រហែលថ្ងៃអត់ឲ្យព័ត៌មានច្បាស់លាស់ក៏យើងពិបាកដែរអញ្ចឹងបងអត់បានផ្ដល់ថាត្រូវតែស្ថិតនៅក្នុងកម្រិតស្រាលឲ្យថ្នាំឬកម្រិតធ្ងន់ឲ្យថ្នាំទេព្រោះបងអត់មានសិទ្ធិក្នុងការឲ្យថ្នាំហើយណាមួយបងក៏អត់អាចបកស្រាយទៅលើចំណុចនឹងដូចគ្នាក៏បងមានមតិថាការប្រើថ្នាំវាជាចំណុចមួយដែលអ្នកឯកទេសគាត់ផ្ដល់ជូនហើយយ៉ាងណាមិញក៏ត្រូវការផ្ដល់ជូនជាមួយនឹងការប្រឹក្សាយោបល់ដូចគ្នាបាទចាអរគុណបងដែលបានធ្វើការបន្ថែមតទៅនឹងចំណុចពីរនេះអញ្ចឹងរបការប្រើប្រាស់ថ្នាំក៏ដូចជាការផ្ដល់ប្រឹក្សាគឺទាមទារត្រង់ចំណុចខ្ញុំចង់បន្ថែមបន្តិចទេបងតើតើទៅនឹងបទពិសោធន៍បងផ្ទាល់ដែលធ្លាប់ធ្វើការប្រឹក្សាក៏ដូចជាអ្នកប្រឹក្សាយោបល់តើតើទៅនឹងបញ្ហាសុខភាពផ្លូវចិត្តនេះផងដែរសម្រាប់មតិយោបល់បងតើតើក្នុងការព្យាបាលក៏ដូចជាការជួយទៅលើអ្នកដែលគាត់មានបញ្ហាធ្លាក់ទឹកចិត្តហ្នឹងទាំងការប្រើប្រាស់ថ្នាំទាំងការផ្ដល់ប្រឹក្សាតើតើទាំងពីរនេះបងគិតថាការប្រើប្រាស់ថ្នាំហ្នឹងគួរតែភ្ជាប់ជាមួយនឹងការប្រើលក្ខាតាមបែបចិត្តសាស្ត្រឬក៏มันគួរមានឬក៏យ៉ាងណាដែរបានសូមជឿបាទចាអរគុណសំណួរនេះដូចខ្ញុំបាននិយាយមិញហ្នឹងអញ្ចឹងអូនការប្រើថ្នាំគឺជាការផ្ដល់នៃការគាំពៀមួយហើយការផ្ដល់ព័ត៌មានបន្ថែមក៏ជាការផ្ដល់ការគាំពៀមួយដែរ
អញ្ចឹងការធ្វើការជាមួយនឹងបុគ្គលមួយចំនួនដែលគាត់មានបញ្ហានៃការធ្លាក់ទឹកចិត្តហើយឲ្យថ្នាំហ្នឹងអញ្ចឹងខ្ញុំបានសង្កត់ឲ្យថាគួរតែមានការផ្ដល់ជូននៃការប្រឹក្សាយោបល់បន្ថែមទៀតដើម្បីឲ្យគាត់នោះកាន់តែមានភាពនឹងណនៃការគិតក៏ដូចជាអារម្មណ៍របស់គាត់គាត់អាចមានអារម្មណ៍ថាក្រោយគេគាត់ប្រើថ្នាំហើយគាត់បានរៀងធូរហើយគាត់មានភាពប្រែប្រួលមួយចំនួនគាត់លែងសូវគាត់ញ៉ាំបាយរៀងបានច្រើនជាងមុនគាត់គេងរៀងបានលក់វិញណាចាអញ្ចឹងនោះហើយគឺជាភាពប្រែប្រួលរបស់គាត់គាត់ចាប់ផ្ដើមឈានជើងចូលទៅកាន់សង្គមមួយដែលគាត់យល់ថាគាត់រៀងចាក់ឆ្ងាយឥឡូវគាត់ចូលសង្គមនឹងវិញគាត់អាហ្នឹងវាជាកត្តាប្រឈមមួយរបស់គាត់ពីមុនមកអញ្ចឹងគាត់អាចធ្វើបានអញ្ចឹងយើងលើកទឹកចិត្តព្រោះអីពេលដែលយើងប្រឹក្សាយោបល់ពីចំនួនមួយទៅចំនួនមួយយើងតែងតែមានការដាក់ជាលំហាត់ឲ្យធ្វើមិនអញ្ចឹងណាចាអញ្ចឹងការដាក់ជាលំហាត់ក៏ដូចជាអ្វីមួយដែលធ្វើឲ្យគាត់ហ្នឹងប្រឈមទៅនឹងបញ្ហាដូចគ្នាត្រង់នេះថាវិធីសាស្ត្រមួយចំនួនយើងប្រើជាការដោះស្រាយបញ្ហាដែលផ្ដោតទៅលើការប្រឈមអញ្ចឹងត្រឡប់មកវិញថាការប្រើថ្នាំឬក៏ការមិនប្រើថ្នាំក៏ខ្ញុំនៅតែមានការលើកទឹកចិត្តមួយដើម្បីឲ្យធ្វើការកាន់តែមានភាពងាយស្រួលនិងធូរស្រាលទៅកាន់អតិថិជនឬក៏បុគ្គលដែលគាត់មានបញ្ហាការធ្លាក់ទឹកចិត្តនោះគួរតែផ្ដល់ប្រឹក្សាយោបល់ឲ្យគាត់ចា៎បាទអរគុណនេះជាចំណុចមួយបន្ថែមក៏ដូចជាកាន់តែរឿងច្បាស់ជាងមុនអំពីការព្យាបាលអញ្ចឹងវាជាចំណុចមួយដែលយើងត្រូវការឲ្យអ្នកដែលគាត់កំពុងតែមានបញ្ហាបាទអញ្ចឹងបើសិនជាអាចបើសិនជាមិនមានផលប៉ះពាល់មិនមានជាបញ្ហាទេប៉ុន្តែបើសិនជាការប្រើប្រាស់ថ្នាំហើយនៅតែមានអារម្មណ៍ដូចជាមិនសូវទុកចិត្តឬក៏យ៉ាងណាគួរតែរកសេវាណាមួយទៀតដើម្បីជួយទៅដល់ផ្លូវចិត្តរបស់យើងឲ្យមានភាពមួយភាពតកក្តៅនៅពេលដែលទៅជួបសេវាមួយហើយមានការគ្រប់គ្រងមានការបញ្យល់ណែនាំអំពីជំងឺគាត់ច្បាស់លាស់អញ្ចឹងតែគាត់មានភាពកក់ក្ដៅជាងនៃការមិនច្បាស់លាស់អំពីជំងឺថាតើគាត់កំពុងតែឈឺអីបាទតើជាបាលនឹងជាយ៉ាងម៉េចទៅរោគសញ្ញាយ៉ាងម៉េចបាទអញ្ចឹងយើងអាចរកសេវាប្រោតប្រសាបន្ថែមទៀតបាទអរគុណប្រិយមិត្តស្ដាប់ជាទីមេត្រីគណៈពេលនេះខ្ញុំបាទសំពេសម្រាប់បន្តិចសិនហើយយើងជួបគ្នាវគ្គទី3ជាបន្តបាទអេកំពុងធ្វើអីហ្នឹងឬណាអូគឺគ្នាកំពុងតែបុកល្មៀតទុកលាបហ្នឹងណានីតាងាប់ហើយសម័យហ្នឹងហើយនៅបុកល្មៀតលាបទៀតណែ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 យកមួយនេះទៅប្រាទៅស្អីគេហ្នឹងនីតាគឺលែល្មៀតហ្នឹងណាមិនចាំបាច់មកអង្គុយបុកល្មៀតដូចឯងទេយូរណាស់ហើយប្រឡាក់សម្លៀកបំពាក់ទៀតលែនេះហ่าគឺល្អប្រាណាស់វាជួយការពារកម្ដៅព្រះអាទិត្យបានយ៉ាងល្អហើយមិនពិបាករកនោះទេគឺមានលក់នៅគ្រប់ទីផ្សារតែម្ដងមានច្រើនណាស់ប៉ុន្តែត្រូវចំណាំផងព្រោះលែនេះមានតែនិមិត្តសញ្ញា GK ទេបើគ្មាននិមិត្តសញ្ញា GK កុំយកឲ្យសោះប្រយ័ត្នប៉ះរបស់ខ្លាំងខ្លាយអេអេហើយអញតាណានឹងអូមានតាណាគឺគ្នាទៅផ្សារទៅទិញលែល្មៀតហ្នឹងណាផលិតផលលែល្មៀតសំចេញពីល្មៀតសុទ្ធអាចជួយជំរះចោលនៅស្បែកខ្មៅស្រអាប់ស្បែកដែលមានស្នាមអាចរុយធ្វើឲ្យស្បែកសរលោងនិងមានសំណើមផលិតផលលែល្មៀតមានលក់នៅលើទីផ្សារនៅក្នុងប្រទេសកម្ពុជាដែលមាននិមិត្តសញ្ញា GK បញ្ជាក់ពីគុណភាពនិងរបស់សុទ្ធស្រីនំបាទទៅពេលតែអញ្ចឹងទៅស្អាតហើយប្លែកទៀតចាមិនត្រឹមតែស្អាតទេសម្លៀកបំពាក់ក៏ថ្មីស័ក្តិសមណាស់នេះហើយចុងគេយកសម្អាងការណាដែរទៅនឹងចាស់អ្នកមីងគឺគាត់យកសម្អាងការសម្រាប់អប្សរាស្រីលក្ខណ៍ហ្នឹងណា
សេវាកម្មពីសម្អាងការសម្រស់អប្សរាស្រីលក្ខមានបម្រើសេវាកម្មសម្អាងការតុបតែងបែបបុរាណនិងសម័យសម្លៀកបំពាក់គ្រឿងអលង្ការថ្មីថ្មីក្នុងនោះមានផ្ដល់ជូនតម្លៃចាប់ពី600ដុល្លារឡើងទៅផ្ដល់ជូនការម៉ាស្សាមុខជូនកូនកំឡោះខាត់ទឹកដោះគោស្ងួតជូនកូនក្រមុំមានទទួលដំឡើងខ្លោងទ្វារទទួលភ្ញៀវគ្រប់ប្រភេទប្រើផ្កាស្រស់និងផ្កាជ័រមានទទួលធ្វើម្ហូបសម្រាប់ពិធីមង្គលការពិធីជប់លៀងពិធីបុណ្យនិងកម្មវិធីផ្សេងផ្សេងមានបម្រើសេវាកម្មឆុងកាហ្វេភេសជ្ជៈសម្រាប់អាហារពេលព្រឹកនៅក្នុងពិធីមង្គលការសេវាកម្មបម្រើភេសជ្ជៈជូនអតិថិជនគ្រប់កម្មវិធីទំនាក់ទំនងលេខទូរស័ព្ទ012-83-14-88និង016-83-14-88បាទសូមស្វាគមន៍ជាបន្តដែលយើងនឹងចូលវគ្គទី3នេះកាន់តែរៀងជ្រៅបន្តិចតទៅទៅនឹងការស្វែងយល់អំពីបញ្ហាធ្លាក់ទឹកចិត្តអញ្ចឹងការចូលវគ្គទី3នេះយើងនឹងបង្ហាញអំពីវិធីសាស្ត្រក៏ដូចជាតិចនិចមួយក្នុងការជួយទៅលើអ្នកដែលគាត់មានបញ្ហាធ្លាក់ទឹកចិត្តវគ្គទី2បងស្រីគាត់បានបង្ហាញអំពីរបៀបក៏ដូចជាតិចនិចមួយគេហៅថា cognitive behavioral therapy អញ្ចឹងដែលយើងអាចនិយាយខ្លីបានថា CBT នេះជាពាក្យបច្ចេកទេសមួយដែលយើងធ្វើការព្យាបាលទៅលើអាកប្បកិរិយាក៏ដូចជាពុទ្ធិរបស់ពួកគាត់បាទតែគាត់មានប្រែប្រួលទៅលើអារម្មណ៍ប្រែប្រួលទៅលើអាកប្បកិរិយារបស់គាត់មានលក្ខណៈបែបណាបាទអញ្ចឹងចូលវគ្គទី3នេះយើងនឹងបង្ហាញថាតើរបៀបនៃការព្យាបាលបែបនេះយើងត្រូវធ្វើតាមរបៀបណាហើយតើតើបងប្អូនអាចមានបច្ចេកទេសក្នុងការជួយគាត់ជាបឋមដែរឬអត់បាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរខ្ញុំបាទចង់ឲ្យលើកបងស្រីជួយបន្ថែមតែម្ដងទៅតទៅទៅនឹងតើតើតិចនិចនឹងវាដំណើរការយ៉ាងណាទៅហើយប្រសិទ្ធភាពក្នុងការជួយតើអាចមានរយៈប៉ុន្មានដែរបាទសូមអញ្ជើញតែម្ដងបាទចា៎អរគុណច្រើនយើងបន្តទៅដល់វគ្គ1ដែលយើងនិយាយថាជាតិចនិចម្ដងព្រោះយើងនិយាយមិញហ្នឹងតិចនិចវាមានតិចនិចគឺការព្យាបាលតាមបែបពុទ្ធិនៅកម្មកិយាតិចនិចមួយទៀតគឺយើងនិយាយអំពីការព្យាបាលជាក្រុមនិងតិចនិចមួយទៀតយើងនិយាយអំពីការព្យាបាលតាមបែបសិល្បៈតែនៅក្នុងនេះខ្ញុំសូមលើកទៅលើតិចនិចមួយចំនួនដែលអ្នកខាងផ្នែកប្រឹក្សាយោបល់គាត់ធ្វើចា៎អញ្ចឹងការដែលយើងធ្វើតាក់ទងជាមួយនឹងការបាក់ទឹកចិត្តឬក៏បញ្ហាដែលជារូបវិនិច្ឆ័យផ្សេងផ្សេងក៏យើងមានធូលមួយចំនួនដែរពេលដែលអ្នកប្រឹក្សាយោបល់គាត់ជួបជាមួយនឹងអ្នកដែលគាត់មានបញ្ហាអញ្ចឹងអ្វីដែលសំខាន់បំផុតគឺការស្ដាប់ដោយយកចិត្តទុកដាក់បាទចាអញ្ចឹងការស្ដាប់រឿងរ៉ាវរបស់គាត់ដោយយកចិត្តទុកដាក់ហើយខ្ញុំបាននិយាយការពីម្សិលមិញដែរថានៅក្នុងនាមយើងជាអ្នកធ្វើការមិនថាស្ថាប័នមួយណាឬក៏បុគ្គលមួយណាទេតែងតែមានក្រមសីលធម៌រៀងៗខ្លួនអញ្ចឹងការដែលធ្វើការនៅក្នុងកតាផ្លូវចិត្តនេះក៏យើងមានក្រមសីលធម៌រក្សាការសម្ងាត់ជូនគាត់យើងស្ដាប់រឿងរ៉ាវរបស់គាត់ដោយយកចិត្តទុកដាក់មែនទែនយើងចង់ដឹងចង់ឮរឿងគាត់ប៉ុន្តែយើងមិនចង់ដឹងចង់ឮហើយយករឿងគាត់យកទៅណាយើងចង់ដឹងដើម្បីជួយគាត់ដូចគ្នាចាអញ្ចឹងហើយបានជាយើងប្រើវិធីសាស្ត្រនៃការស្ដាប់ដ៏ល្អស្ដាប់ដោយយកចិត្តទុកដាក់នឹងក៏ជាចំណុចមួយដែលអ្នកប្រឹក្សាយោបល់គាត់នឹងធ្វើបុគ្គលដែលគាត់មានបញ្ហាការធ្លាក់ទឹកចិត្តគាត់យល់ថាគាត់នឹងនៅតែឯងឯកោអត់មានអ្នកគេស្ដាប់រឿងរ៉ាវរបស់គាត់ទេអត់មានអ្នកគេយល់អារម្មណ៍គាត់ទេអញ្ចឹងហើយបានជាយើងធ្វើការស្ដាប់ដ៏ល្អហើយយើងក៏លើកទៅមើលមួយទៀតពេលខ្លះគាត់អាចនឹងមានអារម្មណ៍ថាខ្លួនឯងដូចអត់ផាសុខភាពទេអសវត្ថិភាពអត់
បើសិនជាមានចំណុចហ្នឹងយើងគួរតែប្រើបច្ចេកទេសធ្វើម៉េចឲ្យគាត់យល់ថាខ្លួនឯងស្ថិតនៅក្នុងតំបន់ដែរផាសុខភាពហើយអញ្ចឹងវាស្ថិតនៅលើការដែលយើងនិយាយធ្វើម៉េចដើម្បីឲ្យពួកគាត់យល់ថាខ្លួនឯងហ្នឹងនៅតំបន់មានសុវត្ថិភាពមិនមានអ្នកណាគៀបសង្កត់គាត់មិនមានអ្នកណាមកធ្វើបាបគាត់ឬក៏មិនមានអ្នកណាមួយមកកាន់តែធ្វើឲ្យគាត់ហ្នឹងមានអារម្មណ៍ថាលំបាកជាងមុនទេចា៎វិធីសាស្ត្រនៅក្នុងចំណុចដែលគេធ្វើការប្រឹក្សាយោបល់នៅក្នុងចំណុចមួយដែលយើងហៅថាការបាក់ទឹកចិត្តហ្នឹងណាដោយសារតែខ្ញុំធ្លាប់លើកហើយថាជារឿយៗគឺគាត់តែងតែមានការគិតអវិជ្ជមានអញ្ចឹងតើគួរតែស្ដាប់ថាតើការគិតអវិជ្ជមានហ្នឹងគាត់គិតអវិជ្ជមានលើជ្រុងណាខ្លះនៃជីវិតរបស់គាត់ហ្នឹងគាត់គិតអវិជ្ជមានចំពោះរឿងការងារដែលគាត់ធ្វើមកវាមិនសូវល្អវាមិនសូវពេញចិត្តគេឬក៏ការគិតអវិជ្ជមានចំពោះរឿងកុំគួរសារឬក៏អាចថាពេលខ្លះកុំគួរសារជាពាក់បំណុលគេឬក៏ជាពាក់លុយគេអញ្ចឹងគាត់អាចចាប់ផ្ដើមគិតណាទោះធ្វើមិនទៅដើម្បីរោបានលុយដើម្បីជួយទៅជួយគួរសារវិញអឺដល់ពេលជារឿយៗគាត់តែងតែគិតទៅរឿងចំណុចហ្នឹងរោលុយដូចពិបាកដល់ហើយអញ្ចឹងក៏ជាការគិតមួយដែលយើងត្រូវតែសិនចឹងគិតឡើងវិញថាតើយើងគួរតែស្ដាប់គាត់ថាគាត់គិតចំណុចហ្នឹងយើងគួរតែជួយគាត់មិនលឿងលុយកាក់អ្នកចិត្តសាស្ត្រមិនថាទៅយកលុយជួយគាត់ទេណាចាពួកអីក្រុមសិលធម៌របស់យើងមិនយកលុយទៅជួយគេចាប៉ុន្តែយើងធ្វើមិនដើម្បីឲ្យគាត់យល់ថាបើយើងខ្វះខាតខាងលុយអញ្ចឹងយើងគួរតែធ្វើការងារឬក៏ចំណុចមួយណាដើម្បីឲ្យគាត់មានភាពកើនលុយឡើងវិញមិនមែនយើងខាងផ្នែកសេដ្ឋកិច្ចទេណាតែគាត់ថាយើងជួយជាយោបល់ខ្លះៗដោយសារយើងមិនអត់ដឹងសោះរឿងលុយកាក់ចាមួយវិញទៀតអ្នកដែលបាក់ទឹកចិត្តចាបញ្ហានៃការបាក់ទឹកចិត្តយើងនិយាយថាគាត់កាន់តែឲ្យតម្លៃខ្លួនឯងទៀតជារោគសញ្ញាដែលយើងនិយាយខាងដើមអញ្ចឹងយើងវិធីសាស្ត្រអ្នកដែលធ្វើការលើកទឹកចិត្តគួរតែលើកទឹកចិត្តមិនអញ្ចឹងជាទូទៅមានស្ថាប័នជាច្រើនដែលគាត់មានបុគ្គលិកការលើកទឹកចិត្តវាចែកចេញជាចំនួនប្រមាណយើងក៏ហ៊ានណាការលើកទឹកចិត្តវាមានអីវាមានតកតងជាមួយនឹងលិខិតសារក៏ជាការលើកទឹកចិត្តមួយដែរមិនអញ្ចឹងណាចាហើយការលើកទឹកចិត្តអីទៀតជាការជប់លៀងជាការដើរកំសាន្តក៏ជាវិធីសាស្ត្រនៃការលើកទឹកចិត្តមិនថាបុគ្គលិកឬក៏បុគ្គលណាទេការលើកទឹកចិត្តអីទៀតតាមសម្ភារៈឬក៏លុយកាក់ហើយពាក្យសម្ដីគឺសំខាន់បំផុតនៃការលើកទឹកចិត្តដែលមនុស្សចង់បានមនុស្សតែងតែចូលចិត្តភាពសមរម្យភាពសមប្រកបនិងកិត្តិយសបំផុតបើសិនជាការលើកទឹកចិត្តគាត់ទៅប្រើលុយកាក់គាត់ទៅប្រើលិខិតក៏វាមិនមែនជាជ្រុងមួយដែរគ្រប់គ្រាន់ឡើយយើងត្រូវការពាក្យសម្ដីដែលធ្វើឲ្យគាត់យល់ថាខ្លួនគាត់មានតម្លៃអញ្ចឹងពាក្យសម្ដីដែលគោរពយើងច្រើននិយាយថាពាក្យសម្ដី respect អង់គ្លេស respect respectful ចាគឺយើងនិយាយគោរពនិយាយដោយយើងនិយាយដោយចិត្តសប្បុរសធម៌របស់យើងចាអញ្ចឹងអាហ្នឹងគឺជាការលើកទឹកចិត្តគាត់មិនមែនថាឃើញគាត់កំពុងតែធ្វើការឬគាត់ពងបាក់ទឹកចិត្តចំណុចហ្នឹងហើយយើងនិយាយអត់លើកទឹកចិត្តគាត់កាន់តែជន់គាត់ទៅគាត់កាន់តែមានអារម្មណ៍ធ្លាក់ចុះហើយអញ្ចឹងយើងគួរតែបង្វែរស្ថានភាពយ៉ាងណាឲ្យគាត់យល់ថាខ្លួនគាត់ពុំមែនខុសទាំងស្រុងនោះទេនោះគាត់ជាបទពិសោធន៍មួយនៃជីវិតវាកន្លងផុតទៅអញ្ចឹងយើងចាប់ផ្ដើមធ្វើការស្ដារឡើងវិញនិងជួសជុលចា៎នឹងក៏ជាវិធីសាស្ត្រមួយដែលយើងធ្វើមិនដើម្បីនិយាយចា៎ពួកឯងនៅក្នុងវិធីសាស្ត្រជាច្រើនក៏ត្រូវការប្រើប្រភេទសំណួរបិទសំណួរបើកនៅការធ្វើការជាមួយនឹងពួកគាត់ដែរហើយក៏ជាតិចនិចមួយចំនួនដែលយើងនិយាយណាចា៎អញ្ចឹងសំណួរបិទសំណួរបើកមែនថាឃើញគាត់ធ្លាក់ទឹកចិត្តទាំងសួរគាត់ដាច់ភឹងភឹងហ្មងថាអូបងធ្លាក់ទឹកចិត្តមែនហើយធ្លាក់ទឹកចិត្តរឿងអីយើងមិនចេះសួរអញ្ចឹងពេលយើងសួរទៅមិនមែនវាមានស្នាដូចយើងអ្នកនិពន្ធអញ្ចឹងបាទចាមិនមែននិយាយអញ្ចឹងខ្ញុំអ្នកនិពន្ធទេខ្ញុំអត់សូវចេះផងចាមួយវិញទៀតយើងក៏លើកទៅមើល challenge ពាក្យថា challenge បកពីខ្មែរយើងនិយាយថាការប្រឈមគាត់ប្រឈមនឹងអីឧទាហរណ៍ថាឥឡូវបាក់ទឹកចិត្តធ្លាក់ទឹកចិត្តនៅកន្លែងធ្វើការឬក៏បាក់ទឹកចិត្តរឿងយើងនិយាយថាស្នេហាចុះណាចាអញ្ចឹងយើងត្រូវរកមើលបញ្ហាប្រឈមហីបើគាត់បាក់ទឹកចិត្តនៅកន្លែងធ្វើការ
គាត់ត្រូវប្រឈមនឹងអីហេតុអីក៏គាត់ត្រូវបាក់ទឹកចិត្តគេមិនរសារគាត់គេមិនលើកទឹកចិត្តគាត់ដោយសារឬអីគាត់បំពេញកាតព្វកិច្ចខ្លួនឯងមិនបានដល់គោលដៅឬក៏គាត់មានអំណះអំណាងអីអត់ដើម្បីឲ្យត្រឡប់ទៅកាន់អ្នកដែលធ្វើការមួយគាត់នោះបើគាត់ឲ្យអំណះអំណាងធំទៅគេទួយយកមិនអញ្ចឹងបើគាត់ឲ្យអំណះអំណាងអត់ធំទៅអានឹងគេចារណាដែរអញ្ចឹងបើសិនអញ្ចឹងយើងឲ្យគាត់មកមើលវិញថាអ្វីទៅជាកត្តាបញ្ហារបស់គាត់ផ្ទាល់ខ្លួនអញ្ចឹងវាផ្ដោតទៅកាន់ចំណុចខ្លាំងចំណុចខ្សោយរបស់បុគ្គលណាចាបើគាត់មានចំណុចខ្លាំងចំណុចហ្នឹងហើយគាត់គួរតែធ្វើបន្តបើខ្សោយវាជាបញ្ហាប្រឈមរបស់គាត់ត្រូវការដែលសម្របជាមួយនឹងការងារហ្នឹងហើយផ្លាស់ប្ដូរបច្ចេកទេសមួយចំនួនឬក៏ការសុំជាយោបល់ពីក្រុមរបស់គាត់ចាអញ្ចឹងត្រូវតែឲ្យគាត់ប្រឈមនឹងបញ្ហាខ្លះដែរការបាក់ទឹកចិត្តមែនណាបាក់អញ្ចឹងហើយចេះតែលើកគាត់បដឲ្យគាត់ខ្លាំងពេកក៏យើងត្រូវការវិធីសាស្ត្រមិនឲ្យគាត់ប្រឈមទៅនឹងបញ្ហាការប្រឈមបញ្ហាបើខ្លះអាចជួយឲ្យបុគ្គលនោះគាត់កែប្រែខ្លួនឯងបានច្រើនហើយនឹងក៏ជាវិធីសាស្ត្រមួយចំនួនដែលជាtool ដែលយើងនិយាយថាជាវិធីសាស្ត្របោះអ្នកប្រឹក្សាយោបល់ឲ្យធ្វើណាហើយនៅក្នុងវិធីសាស្ត្រនោះយើងក៏លើកទៅមើលអ្នកដែលគាត់មានបញ្ហាបាក់ទឹកចិត្តអញ្ចឹងគាត់តែងតែមានអារម្មណ៍ថាខ្លួនឯងអត់សូវស្ងប់ចា៎ហេតុរស័ព្ទរសល់មិនអញ្ចឹងគិតរវើរវាយគិតដែរផ្ដេសផ្ដាសជួនកាលអង្គុយសិនអញ្ចឹងគិតតែឯងអញ្ចឹងទៅមិនអ្នកខ្លះអង្គុយគិតតែឯងថាគ្នារោគចិត្តទេណាមិនអញ្ចឹងទេគាត់ថាវាមានរោគសញ្ញាជាច្រើនទៀតវាអាចលើសពី2ហើយវាមានរយៈកាលរហូតដល់ទៅ2សប្តាហ៍ឯណោះបានយើងចាប់ផ្ដើមធ្វើចំណាត់ចែងនៃការរោគវិនិច្ឆ័យថាបុគ្គលនឹងគួរតែកើតអីមិនយើងគួរឃើញគ្នាទៅដល់ឯសប្តាហ៍កាត់អញស្ដាប់អ្នកបកស្រាយមិញហ្នឹងថាគាត់គាត់នឹងគួរអញ្ចឹងគិតកើតការបាក់ទឹកចិត្តចប់បាត់ហើយអញ្ចឹងមិនអញ្ចឹងទេណាចាអញ្ចឹងយើងមានវិធីសាស្ត្រដែលយើងអាចថាជាការសម្រាកសាច់ដុំព្រោះពេលដែលគាត់មានបញ្ហាហ្នឹងសាច់ដុំរបស់គាត់អាចតានតឹងអាចតឹងចាតឹងនៅកន្លែងណាខ្លះគាត់អាចតឹងនៅស្មារបស់គាត់ចាដេញទៅកាន់សាច់ដុំមួយចំនួនទៅកាន់ខ្នងរបស់គាត់ឬក៏អ្នកខ្លះគាត់ឈឺចង្កេះឈឺអីតែមិនមែនឈឺចង្កេះហ្នឹងជួនកាលគាត់ឈឺស្រឡាក់ហ្នឹងណាមែនថាអឺសុទ្ធតែឈឺចង្កេះមកពីរឿងហ្នឹងទាំងអស់ហើយអញ្ចឹងមែនតែខ្ញុំលើកអញ្ចឹងហើយក៏វាតម្លៃខ្លួនឯងចេះថាទៅណាចាអញ្ចឹងយើងត្រូវប្រើវិធីសាស្ត្រមួយគឺការសម្រាកសាច់ដុំជាដំណាក់ចាឬក៏ជាការពំនាំអារម្មណ៍របស់គាត់ឲ្យសម្រាកដោយសារអីពេលខ្លះគាត់កើតនៅបញ្ហាការធ្លាក់ទឹកចិត្តហ្នឹងគាត់គេងអត់សូវលក់ឲ្យមិនអញ្ចឹងអ្នកខ្លះគាត់គេងអាចយល់សប់អារឿងហ្នឹងដោយសារមនុស្សយើងមានលំនឹកការធ្វើលំនឹកនីយកម្មឡើងវិញវាស្ថិតនៅក្នុងញៀនឬអញៀនឬកម្រិតណាមួយនៃញៀនរបស់យើងចាអញ្ចឹងហើយបានជាយើងធ្វើការសម្រាកឲ្យគាត់សម្រាកអញ្ចឹង frame កង់នៃការសម្រាករបស់មនុស្សការគេងរបស់មនុស្សមាន frame កង់ទៀតណាហើយវាមានស្ថិតនៅតាមអាយុទៀតអញ្ចឹងយើងឲ្យគាត់ធ្វើការសម្រាកសាច់ដុំរបស់គាត់វាជាវិធីសាស្ត្រមួយជួយគាត់មួយដំណាក់កាលដែរមួយទៀតគាត់មានលោតនៅរោគសញ្ញាមួយដែលគាត់ហាងថប់ម្ទូងចាអ្នកខ្លះគាត់ depression តែគាត់អាចមាននឹងការថប់ម្ទូងចាគាត់អាចដកដង្ហើមទៅវាអាចវិញតែខ្លីវាអាស្រ័យទៅលើចំណុចនឹងដែរប៉ុន្តែវាមិនមែនជាការដកដង្ហើមបែបធម្មតារបស់មនុស្សយើងអ្នកខ្លះគាត់មានបញ្ហាបេះដូងទៅក៏គាត់អាចដកដង្ហើមវិញខ្លះអាស្រ័យលើនឹងដែរការបញ្ជូនអុកស៊ីហ្សែនឬក៏យ៉ាងម៉េចហ្នឹងវាមិនស៊ីសង្វាក់គ្នាប៉ុន្តែនៅក្នុងចំណុចនៃការបាក់ទឹកចិត្តនេះគាត់មានចំណុចនៃការថប់យើងគួរតែបង្ហាត់បង្រៀនជាមួយនឹងការធ្វើលំហាត់នៃការដកដង្ហើមអញ្ចឹងការលំហាត់ដកដង្ហើមនេះយើងគួរតែធ្វើ3ទៅ4ដងឬក៏5ដងអាស្រ័យទៅលើភាពធូរស្បើយអញ្ចឹងយើងចាប់ផ្ដើមធ្វើការសម្រាកយើងគួរចាប់ផ្ដើមគិតពេលណាយើងដកដង្ហើមចូលវែងមានន័យថាយើងទទួលបាននៅរបស់ល្អមានន័យថាការគិតដែលល្អ
ការជួយជំរុញលើកទឹកចិត្តដកដង្ហើមចេញឲ្យអារម្មណ៍ឬក៏ការគិតមួយចំនួនឲ្យវាផុតទៅតាមអ្វីដែលយើងដកដង្ហើមទៅចាវាជាវិធីសាស្ត្រមួយដែរដែលជួយសម្រួលនឹងវាសាមញ្ញទេអូនបាទប៉ុន្តែបើយើងមើលភាពសាមញ្ញនោះវាអាចជួយបានច្រើនមិនខុសផ្លៃអីពីអ្នកសង្គ្រោះបឋមទេបើយើងអត់ចេះសង្គ្រោះបឋមក៏ពិបាកដែរមកបញ្ជូនគ្នាទៅពេទ្យទៅសង្គ្រោះបឋមនឹងសិនហើយលើកគ្នាដាក់ទៅកន្លែងលើកនោះគេលើកមិនខ្មិចលើកមិនស្រួលខ្លោះឆ្អឹងឬក៏មិនខ្មាទៅអាហ្នឹងយើងត្រូវចេះបឋមហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាការដកដង្ហើមនោះក៏វាជាការជួយសង្គ្រោះបឋមមួយដែរដែលជួយសម្រួលគាត់ចា៎នៅក្នុងហ្នឹងខ្ញុំផ្ដោតមួយទៀតថាអ្នកដែលគាត់មានបញ្ហាបាក់ទឹកចិត្តតែគាត់គួរតែអាចប្រើវិធីសាស្ត្រនៃការហាត់កីឡាបានអត់ដែលយើងនិយាយម្សិលមិញថាមិនមែនត្រឹមតែហាត់ការហាត់ជីមឬក៏រត់ទៅអីទេខ្ញុំលើកបទពិសោធន៍ខ្ញុំដែរថាខ្ញុំមិនមែនដល់ទៅកើតបាក់ទឹកចិត្តទេតែមនុស្សយើងត្រូវការក្តីស្រឡាញ់ដែរខ្ញុំក៏ត្រូវការដូចគ្នាអញ្ចឹងសំបីតែខ្ញុំក៏ខ្ញុំហាត់ហើយខ្ញុំលើកទឹកចិត្តហាត់កីឡាណាដែលយើងចូលចិត្តដែលខ្ញុំហាត់យូហ្គាជួនកាលខ្ញុំទៅរត់ដើម្បីឲ្យខ្លួនឯងមានភាពរឹងមាំខ្ញុំហាត់យូហ្គាអញ្ចឹងយូហ្គាយើងសម្ដៅទៅកាន់បើខ្ញុំនិយាយទៅលើយូហ្គា sensation របស់យើង sensation មានន័យថាតាក់ទងជាមួយនឹងសតិអារម្មណ៍តាក់ទងជាមួយនឹងញៀនអញ្ញាណរបស់យើងចាអញ្ចឹងពេលដែលយើងដឹងថាខ្លួនឯងនឹងមានភាពតានតឹងនៅក្នុងចំណុចណាយើងចាប់ផ្ដើមហាត់ក្បាច់មួយចំនួនដើម្បីឲ្យវាជាការសម្រាកជាការសម្រួលនៅសាច់ដុំជាការសម្រួលនៅ physical មានន័យថាសរីរាង្គកាយរបស់យើងពួកពេលដែលមនុស្សមានបញ្ហាផ្លូវចិត្តវាជាឥទ្ធិពលដល់ផ្លូវកាយអញ្ចឹងហើយយើងគួរតែធ្វើនៅសកម្មភាពមួយចំនួនឲ្យផ្លូវកាយយើងត្រឡប់មកវិញដូចគ្នាចា៎នឹងគឺជាវិធីសាស្ត្រមួយចំនួនហើយដែលខ្ញុំក៏លើកនិយាយឡើងគាត់ថាវិធីសាស្ត្រទាំងអស់នោះគឺយើងធ្វើការជាមួយនឹងអ្នកប្រឹក្សាយោបល់ហើយបើសិនជាអ្នកដែលអត់ប្រឹក្សាយោបល់ដូចជាខាងផ្នែកសង្គមយើងហៅថា social work គាត់ក៏ចេះដែរចាគាត់ចេះដូចគ្នាអ្នកខាងសង្គមគេក៏គាត់ចេះដែរតែអាស្រ័យទៅលើមុខងារយើងផ្សេងៗគ្នាមិនអញ្ចឹងបាទចាហ្នឹងចំណុចមួយមិនត្រឹមថាអ្នកប្រឹក្សាយោបល់ទេគាត់ថាយើងធ្លាប់និយាយថាមនុស្សជាទីស្រឡាញ់ឬក៏បុគ្គលដែលនៅក្បែរដៃជួនកាលមិត្តភ័ក្តិដែលគាត់ស្រឡាញ់គ្នាស្និទ្ធស្នាលដែលគាត់ទុកចិត្តគ្នាក៏អាចជួយគ្នាបានដែរចាជាក្រុមការងារក៏ជួយបានដែរអាស្រ័យទៅលើការដែលគាត់មានចំណឿចិត្តទៅលើគ្នាទៅវិញទៅមកនៃការជួយទ្រទ្រង់សុខភាពនៃការបាក់ទឹកចិត្តនឹងចាជើងអរគុណច្រើនណាបាទអរគុណបងស្រីពិតជាជក់ចិត្តដិតអារម្មណ៍មែនតើក្នុងការបកស្រាយទៅលើប្រធានបទយើងតកតងទៅនឹងវិធីសាស្ត្របាទតិចនិចក្នុងការព្យាបាលទៅលើអ្នកដែលគាត់មានបញ្ហាធ្លាក់ទឹកចិត្តបាទបន្ទាប់មកអ្វីដែលជាចំណុចល្អមែនតើគឺបងស្រីបានបន្ថែមទៅលើវិធីសាស្ត្រក្នុងការជួយក៏ដូចជាការលំហាត់ប្រាណការសម្រាកកាយនេះជាចំណុចមួយដែលបងប្អូនកំពុងតែជួបប្រទះអាចជួយការអនុវត្តបាទពេលខ្លះទោះបីអារម្មណ៍ខ្ញុំផ្ទាល់បាទនៅពេលដែលពិបាកចិត្តពេលខ្លះចង់ដើរលេងអញ្ចឹងទៅបាទពេលខ្លះចង់ទៅហាត់ប្រាណអញ្ចឹងទៅបាទពេលខ្លះចង់នៅតែឯងចា៎អញ្ចឹងឯងបាទនេះជាអារម្មណ៍ប៉ុន្តែនៅពេលដែលនៅតែឯងបងប្អូនខ្លះគាត់អាចបដោយទៅតាមអារម្មណ៍របស់គាត់គាត់តែងតែនៅរហូតនៅរហូតយូរកាត់ផ្ដាច់ទំនាក់ទំនងរវាងមិត្តភ័ក្ដិបងប្អូនគាត់លែងមានទំនាក់ទំនងនៅខាងក្រៅបាទនេះជាចំណុចមួយដែលយើងអាចចាប់ផ្ដើមថាជាការសង្គ្រោះបឋមរបស់បងប្អូនដែលនៅជិតខាងដែរមិត្តភ័ក្ដិបាទក្រុមគ្រួសារបាទអាចហៅគាត់បាទហៅគាត់ទៅខាងក្រៅបាទទៅហាត់ប្រាណអញ្ចឹងទៅបាទទៅលេងកីឡាទៅទំនាក់ទំនងជាមួយមិត្តភ័ក្ដិបាទទៅទៅជែកជាមួយមិត្តភ័ក្ដិថ្នាក់វិទ្យាល័យថ្នាក់បឋមរបស់គាត់ដើម្បីឲ្យគាត់អាចបញ្ចេញអារម្មណ៍ឬក៏គាត់អាចមានអារម្មណ៍ថា
មានភាពកក់ក្ដៅមួយគឺមានអ្នកចិត្តខាងជួយគ្រប់គ្រងជួយលើកទឹកចិត្តដល់គាត់បាទនេះជាចំណុចមួយដែលខ្ញុំគិតថាល្អដែលជាចំណុចដែលយើងនិយាយថាជាចំណុចសង្គ្រោះបឋមដល់គាត់ដើម្បីឲ្យគាត់អាចឈានទៅរកផ្លូវមួយមើលឃើញបញ្ហាបានគាត់មើលឃើញទៅលើផ្លូវដំណោះស្រាយនិងអាចរកអ្នកជួយដោះស្រាយទៅលើបញ្ហាបានគាត់ដែលកំពុងតែជួបប្រទះបាទនេះជាចំណុចមួយហើយសូមបញ្ជាក់ថាកម្មវិធីយើងធ្វើយ៉ាងណាដើម្បីជួយបង្ហាញក៏ដូចជាជើញវាគ្មិនក្នុងការចូលរួមជាមួយនឹងប្រធានបទយើងបកស្រាយប្រធានបទយ៉ាងល្អល្អបាទហើយដោយសារពេលវេលាយើងគៀកនឹងដល់នាទីបញ្ចប់ទៅហើយបាទពិតជាស្ដាប់ទៅជក់ចិត្តមែនទែនប៉ុន្តែពេលវេលាយើងខ្លីបាទហើយមុននឹងបញ្ចប់ជាមួយនឹងកម្មវិធីយើងខ្ញុំបាទសូមឲ្យបងមានចំណាប់អារម្មណ៍ក៏ដូចជាសំណូមពរតិចតួចទៅដល់ប្រិមិត្តអ្នកស្ដាប់ថាគួរធ្វើយ៉ាងណាក្នុងការដោះស្រាយបញ្ហាបាទហ៊ានប្រឈមទៅនឹងបញ្ហាបានគាត់បាទសូមជើញតែម្ដងបាទចាអរគុណច្រើនអូនអត់មានអីសំណូមពរប៉ុណ្ណឹងអូនទៅមកជើបាទចានិយាយលេងទេមិនអត់ចេះសំណូមពរទេបងចេះសំណូមពរតាក្រោយពីការដែលខ្ញុំបកស្រាយតាក់ទងជាមួយនឹងការបាក់ទឹកចិត្តរយៈពេល2ថ្ងៃតាំងពីម្សិលមិញមកដល់ឥឡូវអញ្ចឹងយើងនិយាយអំពីនិយមន័យខ្លះខ្លះតាក់ទងជាមួយនឹងការបាក់ទឹកចិត្តគាត់ថាខ្ញុំមិនបានលើកវាជាការដែលផ្ដោត 100% ថាការបាក់ទឹកចិត្តនោះតែនិយមន័យមួយនេះទើបឲ្យទេខ្ញុំផ្ដោតឲ្យយើងទៅមើលរោគវិនិច្ឆ័យក៏ដូចជារោគសញ្ញាមួយចំនួនដែលវាបានកើតឡើងកន្លងមកអញ្ចឹងអ្នកដែលអាចធ្វើចំណាត់ចៃនឹងបានដល់អ្នកនឹងមានឯកទេសទៅលើខាងផ្នែកសុខភាពផ្លូវចិត្តដែរមិនចេះឃើញឃើញចៃគ្នាថាកើតរោគចិត្តឬក៏បញ្ហាផ្លូវចិត្តហ្នឹងឯងចាអញ្ចឹងខ្ញុំធ្វើ2ថ្ងៃនេះក៏ខ្ញុំជាសំឡេងមួយដែលនិយាយទៅកាន់ប្រិយមិត្តទាំងអស់គ្នាដែលបានស្ដាប់ប៉ុស្តិ៍វិទ្យុ 107.7 FM ឲ្យយល់ពីសុខភាពផ្លូវចិត្តដែលវាមានទំនាក់ទំនងគ្នានៅក្នុងការរស់នៅប្រចាំថ្ងៃបើសិនជាយើងមានសុខភាពល្អទាំងផ្លូវចិត្តផ្លូវកាយការទំនាក់ទំនងការដែលយើងរស់ស៊ីយើងហ្នឹងក៏វាមានភាពរីកដុះដាលដែរមិនចឹងណាបាទទៅណាក៏គេឆ្លងគេរាប់អានដែរព្រោះឯងវាមុខញឹមមែនទៅដល់មុខស្ងួតដាក់គេពិបាកដែរចាហើយវិធីសាស្ត្រដែលខ្ញុំលើកឡើងក៏វាតិចតួចប៉ុន្តែអ្នកទាំងអស់គ្នាអាចធ្វើការស្វែងយល់បន្ថែមថាអ្វីទៅជាការព្យាបាលតាមបែបពុទ្ធិអកប្បកិរិយាព្យាបាលអីព្យាបាលតែដល់មួយការគិតព្យាបាលការគិតដោយសារតែយើងគិតអត់ល្អគិតអវិជ្ជមានហ្នឹងឯងចាអញ្ចឹងលើកទឹកចិត្តទាំងអស់គ្នាអ្នកដែលមានបញ្ហាមិនថាតិចស្រាលឬធ្ងន់អីទេអាចជួបជាមួយអ្នកចិត្តសាស្ត្របានយើងអាចជួបបានឬយើងអត់ចង់ជួបព្រោះមិនជាបញ្ហាចោតដែរយើងអាចជួបបុគ្គលណាដែលយើងគិតថានៅក្បែរខ្លួនយើងអាចជួយលើកទឹកចិត្តយើងបានអាចធ្វើឲ្យយើងមានអារម្មណ៍ថាផាសុខភាពហើយអញ្ចឹងថ្ងៃនេះខ្ញុំសូមទោសផងដែរចំពោះការនិយាយរបស់ខ្ញុំក្នុងរយៈពេល2ថ្ងៃបើនិយាយទៅមានចំណុចថាលឺលួសខ្វះខាតឬក៏ការបកស្រាយបានក្បោះក្បាយអីខ្ញុំសូមខន្តីអភ័យទោសហើយក៏សូមជូនពរទៅកាន់បុគ្គលិកក៏ដូចជាមិត្តមិត្តប្រិមិត្តទាំងអស់គ្នាដែលបានស្ដាប់វិទ្យុ 107.7 FM ឲ្យមានសុខភាពល្អនិងសំណាងល្អផងដែរចាអរគុណច្រើនអរគុណបងស្រីអរគុណបានចំណាប់អារម្មណ៍ចុងក្រោយបាទហើយក៏សូមបញ្ជាក់ផងដែរសម្រាប់បងប្អូនក៏ដូចជាប្រិយមិត្តដែរកំពុងទស្សនានាការ live ផ្ទាល់នេះផងដែរបើសិនជាជួបបង្កឬក៏អ្នកដែលមានបញ្ហាក៏អាចធ្វើការទំនាក់ទំនងបើសិនជាអត់តាន់ដឹងថានៅពេលដែលគាត់មានបញ្ហាគួរតែតាក់ទងទៅនឹងស្ថាប័នណាកន្លែងណាដែលអាចជួយទៅលើបញ្ហាសុខភាពផ្លូវចិត្តក៏អាចទំនាក់ទំនងមកខាងក្រុមការងារយើងបានឬក៏អាចមើលតាមទំព័រ Facebook ចិត្តខ្មែរក៏បាន
លោកនេះអាចតំណាងមកខាងយើងដើម្បីយើងអាចជួយតំណាងទៅដល់សេវាគ្រប់គ្រងផ្លូវចិត្តបាទបើសិនជាបងប្អូនអាចតំណាងមកបានបាទហើយជាចុងក្រោយខ្ញុំមកសូមអរគុណបងស្រីយ៉ាងមកដែរផងដែរដែលបានចំណាយពេលវេលាដ៏មានតម្លៃមកថ្ងៃនេះថ្ងៃអាទិត្យផងដើម្បីចូលរួមចែករំលែកនៅចំណេះដឹងក៏ដូចជាបច្ចេកទេសមួយចំនួនដល់ប្រិយមិត្តអ្នកស្ដាប់ក្នុងការដោះស្រាយលើបញ្ហាក៏ដូចជាស្វែងយល់អំពីបញ្ហាធ្លាក់ទឹកចិត្តរបស់បងប្អូនផងដែរបាទហើយយើងនឹងសង្ឃឹមថានឹងជួបបងស្រីនៅឱកាសក្រោយម្ដងទៀតបាទទៅលើប្រធានបទផ្សេងៗដែលនឹងការជួយគ្រប់គ្រងទៅលើបញ្ហាសុខភាពផ្លូវចិត្តបាទហើយមុននឹងជម្រាបលាផងដែរខ្ញុំបាទក៏សូមធ្វើការខន្តីអភ័យទោសបើសិនជាមានពាក្យណាលើសលួសកុសឆ្គងបាទប៉ះពាល់ទៅដល់អារម្មណ៍របស់ប្រិយមិត្តអ្នកស្ដាប់ក៏សូមធ្វើការអធិស្ឋានផងដែរបាទហើយកម្មវិធីយើងសន្យានឹងវិលមកជួបប្រិយមិត្តសាជាថ្មីនៅតាមពេលវេលាដំណងដដែលគណៈពេលនេះខ្ញុំបាទទាំងពីរសូមអរគុណសូមជម្រាបលាម៉ាហ៊ូជាផលិតផលនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Kenket.com ម៉ាហ៊ូមានរោងចក្រផ្ទាល់នៅខេត្តឈីបាប្រទេសជប៉ុនតាំងពីឆ្នាំ1999មកម្ល៉េះម៉ាហ៊ូជាផលិតផលតែមួយគត់ដែលធានាថាមិនធ្វើទុកឬប្រតិកម្មដោយអាហារបំផុតដល់ទីឡើយជ្រើសរើសផលិតផលម៉ាហ៊ូមិនធ្វើទុកមិនធ្វើឲ្យអ្នកជំងឺកាន់តែទ្រុឌទ្រោមឡើយម៉ាហ៊ូត្រូវបានផលិតឡើងយ៉ាងពិសេសសម្រាប់ពុកម៉ែបងប្អូនដែលកំពុងមានបញ្ហាសុខភាពទូទៅម៉ាហ៊ូជាជាហួយទុនល្មើយដែលអាចជួយអ្នកជំងឺធូរស្រាលយ៉ាងឆាប់រហ័សម៉ាហ៊ូផលិតតាមបែបជីវបច្ចេកវិទ្យាយ៉ាងទំនើបដែលជួយប្រព័ន្ធការពាររាងកាយមានសមត្ថភាពខ្លាំងកើនឡើង7ដងម៉ាហ៊ូអាចញ៉ាំបានគ្រប់វ័យកុមារនិងស្ត្រីមានផ្ទៃពោះក៏អាចញ៉ាំបានអាសូមលេខណូអូដំមេត្តាកង្រណាសាសងជាទេពនរមនៃមនុស្សផងគ្នាអោទុំជាតិខ្មែរថៃដែនដីសៃមកអ្នកនៅទីណាអត់ប្រាយជាតិខ្មែរបបធរចំណឹងជាតិសង្ឃូកាយើងត្រូវខំថែឲ្យបានថន្ធេយើងជាកូនខ្មែររួមគ្នាថែមរតកដូនតាជាតិយើងថ្លៃថ្លាដោយសារយើងចេះសាមគ្គី
សេរី